ទីបំផុតเพจ Facebook ផ្លូវការរបស់សម្ដេចតេជោត្រូវបានឯកឧត្តមដួងតារាសម្រាប់យកមកប្រើវិញព្រោះជាเพจដែលឯកឧត្តមបង្កើតកាលពី13ឆ្នាំមុនប្រិយមិត្តជាទីមេត្រីเพจ Facebook ផ្លូវការរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីដែលមានអ្នក follow រហូតដល់ទៅ14លាននាក់ត្រូវបានឯកឧត្តមដួងតារាសម្រាប់យកមកប្រើវិញនេះបញ្ជាក់តាមរយៈសារដែលឯកឧត្តមបានសរសេរបង្ហោះក្នុងเพจនេះតែម្ដងកាលពីរាត្រីថ្ងៃទី19ឆ្លងចូលថ្ងៃទី20កក្កដាឆ្នាំ2023ឯកឧត្តមបានសរសេរច្បាស់ៗយ៉ាងដូចនេះថាកាលពីថ្ងៃទី28ខែមិថុនាឆ្នាំ2010មុនខ្ញុំចូលបម្រើការងារជូនសម្ដេចតេជោនាយករដ្ឋមន្ត្រីខ្ញុំបានបង្កើតเพจសម្ដេចហ៊ុនសែន Cambodia Prime Minister នេះដើម្បីទុកប្រកុលជូនសម្ដេចសម្រាប់ប្រើប្រាស់ក្នុងការទំនាក់ទំនងជាមួយប្រជាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសជាពិសេសដើម្បីបានដឹងអំពីសុខទុក្ខពលរដ្ឋដោយផ្ទាល់តាមរយៈសំណូមពរនិងមតិយោបល់តាមរយៈเพจនេះដោយសារខ្ញុំបានឃើញអំពីសារៈសំខាន់នៃបណ្ដាញទំនាក់ទំនងសង្គម Facebook នេះទើបខ្ញុំសម្រេចបង្កើតเพจនេះឡើងទុកជូនសម្ដេចយកទៅប្រើជាប្រយោជន៍ប្រទេសជាតិខ្ញុំមិនចង់បាត់បង់เพจដ៏សំខាន់ដែលខ្ញុំបានប្រើ13ឆ្នាំកន្លងមកនេះឡើយខ្ញុំបានសម្រេចចិត្តយកមកប្រើឡើងវិញនិងសូមស្នើសុំរក្សាเพจនេះទុកបន្តប្រើជាប្រយោជន៍សង្គមជាតិទោះបីសម្ដេចតេជោមិនប្រើក៏ដោយសូមសាធារណជនមេត្តាជ្រាបជាដំណឹងដោយក្តីគោរពស្រឡាញ់ដ៏ខ្ពង់ខ្ពស់បំផុតអំពីខ្ញុំដួងតារា